បើសិនជាខ្ញុំបានលុយអនឡាញថា40,000មុនដំបូងឯងថា10,000ឥឡូវឯងថា40,000បើសិនជាខ្ញុំបានលុយអនឡាញមែនសូមព្រះម៉ៃធរណីសពដីសពយកខ្ញុំទាំងរស់ណាសូមឲ្យព្រះម៉ៃធរណីជួយមើលទេវតាស័ក្តិសិទ្ធិគុំមលីអីសីតាមលីអីសូគ្រប់អង្គគុណព្រះអង្គណាហើយអស់ខ្ញុំក៏លើកហៅខ្ញុំមកលោកកបោបលុយអត់មានបងតទេស្អាតមកខ្ញុំក៏ឡាំប៉ាគាត់គាត់ថាខ្ញុំហ្នឹងរស់រឿងគាត់ខ្ញុំច្បាស់ថាច្បាស់បងច្បាស់សច្ចៈទេវរាជគ្រប់អង្គបើបានខ្ញុំលុយបុគ្គលម្នាក់នេះមែនលោកតាសក់សផងហេលោកតាសក់អីតាគឺបងលោកបីវិញសញ្ជុំទៅស្រុកបើសិនខ្ញុំបានលុយពិតប្រកបមែនសូមព្រះម៉ៃធរណីសពខ្ញុំទាំងរស់ណាឲ្យអ្នកដល់ទៅទីណាកន្លែងណាក៏ផ្ទះបាញ់ងាប់គ្មានបាក់តៃហោងទេស្លាប់ចោលកូនខ្ញុំទាំង9នាក់ណាខ្ញុំនិយាយមែនតើខ្ញុំស្បត់ខ្ញុំរស់ស៊ីខ្ញុំបើកបោរងថ្ងៃបើសិនណាខ្ញុំក៏ហក់ឲ្យឡានបុកងាប់ស្អែកក៏បានទេបងបាទចែក្នុងគាត់អ្នកយករបស់ខ្ញុំមែនអូជុំវិញគាត់ចាក់មួយខាំមួយថ្ងៃទៀតបាទចាប់ខ្ញុំបិទទ្វារចង់ពីកន្លែង1ម៉ោងនេះបីទៅកន្លែងណាឡើយបាទខ្ញុំចូលពីដៃកន្លែងកាយប្រេខ្ញុំបិទចែហ្នឹងបាទខ្ញុំតែឯងតែខ្ញុំអត់តដៃទេគឺតែគាត់ស្រីយត់ខ្ញុំនិយាយតាមពាក្យសន្យាខ្ញុំដែលខ្ញុំចូលមុនហ្នឹងខ្ញុំមានលុយក្នុងខ្លួនខ្ញុំ420000មែនបើសិនជាខ្ញុំក៏ហក់ខ្លួនខ្ញុំចាញ់ពាក្យសម្បត្តិឲ្យកន្លានបុកងាប់ស្អែកក៏ថាបានទេព្រោះអីខ្ញុំបើកបរលើដងផ្លូវរហូតអូខេបាទហើយបើចៃឯងអត់បានយកមែនចៃរួចខ្លួនតែបើចៃឯងយកលុយខ្ញុំមែនណាចៃងាប់នឹងតែហោងហ្មងហើយខ្ញុំអត់ស្ដាយលុយប៉ុណ្ណឹងទេតែខ្ញុំចង់ឈ្នះចៃឯងអូខេចៃបំពេញខ្លាំងណាស់បាទលេងទាំងបាច់ចឹងហ្មងបាទហើយបងប្រុសគាត់ស្បត់ដែរឥឡូវស្បត់ទាំងសងហាងចឹងឥឡូវមិនឥឡូវនេះបាទអ្នកណាដែលយកលុយហ្នឹងនៅណាលុយបាត់កាបូបលុយនេះខ្ញុំចង់និយាយថាខ្ញុំអត់ធ្វើមិនគាត់ទេខ្ញុំចង់និយាយថាឲ្យយកតែកាបូបលុយមកឲ្យខ្ញុំវិញខ្ញុំបញ្ចប់រឿងប៉ុណ្ណឹងបាត់ទាំងកាបូបលុយបាត់ទាំងលុយបាទបាត់ទាំងអស់ហ្មងខ្ញុំមើលក្នុងសង្គម Facebook ហ្នឹងកន្លែងកោះជប់ហ្នឹងគេធ្វើស៊ីមែនតែនហ្មងមានពេលខ្លះគេ live ក្នុង page គេធ្វើស៊ីច្រើនណាបាទអញ្ចឹងខ្ញុំក៏ធៀមឲ្យអស់ដែរតែខ្ញុំមិននឹកស្មានថាគាត់ហ្នឹងលេងអញ្ចឹងដែរទេអូព្រោះខ្ញុំធ្លាប់មើលឲ្យដែរអស់ហើយហ្នឹងបាទខ្ញុំព្រោះខ្ញុំប្រយ័ត្នខ្លួនខ្ញុំដែរឥឡូវប៉ះចំខ្លួនខ្ញុំមកការប្រយ័ត្នខ្លាំងកាន់តែជួបនិយាយហើយសម្រាប់ហើយតែងបាទសូមគ្រប់ជំរាបសួរប្រិយមិត្តដែលយំការផ្សាយនៃអង្គភាព TP News គណៈនៅវេលាម៉ោង3ត្រឹមថ្ងៃទី11ខែឧសភាឆ្នាំ2025ឆ្មាត់សផាណានិងក្រុមការងារកំពុងធ្វើសេចក្តីការដែលស្ថិតនៅតាមរយផ្លូវបេតុងមួយកន្លែងក្នុងមូលដ្ឋានសង្កាត់សំរងក្រុងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដែលមុននេះទទួលបានព័ត៌មានមួយដែលមានករណីបងប្រុសម្នាក់ចូលម៉ាស្សាក្រេ2បាទលុបមកដល់នឹងកន្លែងម៉ាស្សាហ្នឹងចូលម៉ាស្សាមួយសន្ទុះក្រោយមកក៏ទាញខោលើកខោស្លៀកវិញក៏ត្រូវបានបាត់កាបូបលុយឆឹងតែម្ដងបាទយើងមិនតន់ដឹងថាគាត់បាត់លុយនៅក្នុងម៉ាសាហ្នឹងឬមួយក៏បាត់នៅខាងក្រៅឬមួយក៏យ៉ាងណាយើងធ្វើការសាកសួរបងប្រុសទាំងអស់គ្នាបាទមុនពេលដែលគាត់ចូលកោះជប់ហ្នឹងគាត់ចូលគ្នាប្រហែលម្នាក់ឯងហ្នឹងម្នាក់ឯងចូលនៅវេលាម៉ោងប៉ុន្មានវេលាម៉ោង2សំបរចូលនេះថាខ្ញុំកើតខ្យល់ខ្លាំងណាស់ទ្វារខ្ញុំបិទចេះព្រោះទៅថាខ្ញុំកោតខ្យល់បងឯងជួយក៏បើកទ្វារខ្ញុំកោតជប់សិនមកខ្ញុំថាស្រវឹងខ្លាំងមែនបើថាឈឺព្រោះយើងធ្លាប់មកយើងធ្លាប់មកអញ្ចឹងគាត់ធ្លាប់មកហ្នឹងមកឲ្យទេសួរយើងថាមានស្រីអត់មានអីអត់ទេសួរយើងរហូតខ្ញុំថាអត់មានទេមានចាស់កោតជប់ប៉ុណ្ណឹង3 4នាក់ហ្នឹងទៅការវេនព្រឹក2ទៅវេនថ្ងៃ2អញ្ចឹងណាបាទរួចទៅមកដល់ក៏កបុបលុយអត់មានអីទេហ្មងស្អាតចេះហ្មងរួចបើកម៉ូតូប៊ីងបុកអាកុងមកផ្ទះខ្ញុំទៀតទៅស្រវឹងទៅសម្រាប់ដល់ថាហ្នឹងបើកម៉ូតូក៏សាហាវម៉េះឈប់កន្លែងហ្នឹងហើយមិនទៅណាទេព្រោះខ្ញុំចាក់សោស្ពាទៀតហេព្រោះហីយើងធម្មតាគេមួយទេចាក់សោហើយយើងខ្លាចបាត់របស់គេថ្ងៃនឹងសបៃម៉ូតូពេញយើងអត់ខ្ញុំមិនចាក់សោចាក់សោហើយមួយគាត់ថាខ្ញុំខំខាំងវាអត់សមស្របទេកន្លែងហ្នឹងហើយខ្ញុំទទួលយកអត់បានទេបើថាខ្ញុំបិទទ្វារខំខាំងគាត់អត់មានទេហើយលុយគាត់ប្របួរខ្ញុំថាអូនមិនសុំដេកទេអនឡាញមកយប់ឲ្យ100000ខ្ញុំថាអត់ទេគាត់សុំសម្រាប់នឹងសុំសម្រាប់ថាអត់ទៅទេថាសុំ100000សុំ100000ក៏ឲ្យ100000គាត់ថាសុំដេកនឹងមកយប់ទៅភ្លឺខ្ញុំថាអត់ទេបងទេខ្ញុំមិនទទួលទេចឹងថ្ងៃទៅគេណាគេទៅខ្ញុំសុំថ្លៃកោះជប់តែ20000ទេរួចទៅគាត់ឡាំប៉ាហ្មងថាខោគាត់បាត់កាបូបលុយគាត់ក្បាប់កាបូបលុយញ៉ៃហើយបើខោយើងអត់បានប៉ះផងហ្នឹងហើយបើខោគាត់យើងអត់ប៉ះផងនារីម្នាក់ណាដែលដាក់កោហោឲ្យនោះគាត់ហ្នឹងសំឡែងហៅហ្មងបាទគាត់តែកោទេណាបាទគាត់តែកោទេខ្ញុំអត់បានធ្វើអីទេមិនធ្វើអីទេហើយបាទប្រហែល20000គាត់យកខ្ញុំតែ5រៀលទេតែខ្ញុំថាខ្ញុំក៏អត់ប្រកែកទេយកឲ្យតែកោខ្ញុំហើយបាទដល់ពេលកោហើយអស់ខ្ញុំក៏លើកហៅខ្ញុំមកលោកកបោបលុយអត់មានបងតទេស្អាតមកខ្ញុំក៏ឡាំប៉ាគាត់ថាខ្ញុំហ្នឹងរស់រឿងគាត់ខ្ញុំច្បាស់ថាច្បាស់បងច្បាស់ខ្ញុំនិយាយមែនតើខ្ញុំស្បត់ខ្ញុំរស់ស៊ីខ្ញុំបើកបររថ្ងៃបើសិនណាខ្ញុំក៏ហក់ឲ្យឡានបុកងាប់ស្អែកក៏បានទេបងបាទចែក្នុងគាត់អ្នកយករបស់ខ្ញុំមែនអូជុំវិញគាត់ចាក់មួយខាំមួយថ្ងៃទៀតបាទចាប់ខ្ញុំបិទទ្វារចង់ពីកន្លែង1ម៉ោងនេះបាទហើយមុននេះ3ថ្ងៃហ្មងបាទបីទៅកន្លែងណាឡើយបាទខ្ញុំចូលពីដៃកន្លែងកាយប្រេខ្ញុំបិទចែហ្នឹងបាទខ្ញុំតែឯងតែខ្ញុំអត់តដៃទេគឺតែគាត់ស្រីយត់ខ្ញុំចង់និយាយថាខ្ញុំអត់ធ្វើមិនគាត់ទេខ្ញុំចង់និយាយថាឲ្យយកតែកាបូបលុយមកឲ្យខ្ញុំវិញខ្ញុំបញ្ចប់រឿងប៉ុណ្ណឹងបាត់ទាំងកាបូបលុយបាត់ទាំងលុយបាទបាត់ទាំងអស់ហ្មង
bà mới có bố máy tung lại nè nó pin không bố tôi một bao khâu bao khâu à chứ nó pin là dương câu nó dương sẽ khâu chỉnh sẽ khâu chắc nhung kẹo bột sơ thật Vâng. chắc tập là nhung prai luôn cặp mó nhung mặt bàn mơ mới nó pin là máy tung lại nè có khâu tung lại nè tung nó kia lại nhung cây nè tung lại kia lại cây nè bà thầy quất nó câu vào đây và nó mùi nhung cọ đang ấy đây rồi đang ấy tập nhung ngợp lao nhung hồi lùi quất bạt bột lùi bắt cái bột lùi bạt miền mắn sai từ pimer nó bạt bằng bạt hay nhung nâu mùi quất nhung chạm lục đi thay bằng quất bao thuê nhung tăng bị mau màn bao cái lư thuê bị mau màn thì bà đã lùi máu đi nhung đã lùi mau bon mun nhung trốn nhung căng cái bột nhung hộp lùi mơ hay oi tôi nhung lùi chẳng ba mươi nhung mơ nông tầng cung về bột nên cái lại có chút cái thơ xi men tên mong miền pe cái lai nông phe rồi cái thơ xi chở này bà là chẳng là nhung có thiếm hai ở đây tại nhung mình lực mà là quất nó lên là chẳng đai tê của nhung chụp mơ hai này oi nè bà nhung cuối nhung không phải dắt luôn này là nó pa trong luôn nhung mong cái bà dắt khoáng cái là chụp Vâng. Mà tô nó mà tô quật mà to có mặt của nhom khai bắt đầu bóc con nhom tóc à lấy sao đang mấy thứ thế này chạy tập pong nhung mà lên nào thằng nó chạy tập pong nhung đó tập po mà bông hiên chụp ba na thà dựng ọt ban muối xe đập muối sang đập muối xong đập bớt sân đi bông bán vô bông muối sang đập năng à những muối chụp ba sang chụp ba luôn mong muối sang đập bởi nhom ăn lôi bắt men lại đập mơn muối nhom mới máy hen sport đấy nhá ôi lại xây bom này cắn phe này rồi ngay bắt lô này bắt hô muối đấy nè nè súng đánh hô muối à bông còn sport boy còn sport nè à là bọn anh đây men sớp xua của bọn nhau mà một lần một thơ si nhau với men sớp xua nhau mà em miệt cái phải từng tầng lăng chưa tóc ai kêu anh thôi cho mà con anh lôi một phân năng ấy ở đây tiếc nó khuyên lôi mà sai tầm mơ nâng để bởi người ta bắt sai tầm mơ á vì anh miên sai tầm mơ này buôn này là miên này miên lôi ấy ơi miên tè bò không miên sai tầm mơ nâng tè cột sport boy còn sport à lên sport tầng song hang mà bông sấy cột chia America nơi cái này massage có chụp cho là đập pe à lên còn đưa thuốc mà là thuốc đã thuốc một bạch luôn bà nè cắt hiên nè bà cột này à là bo à cột đưa thuốc một vậy bà thuốc một cho bà này thuốc rồi bơ này prom tê băng prom bạn ai nó dạy đại ban ơn ơn mong ai này phải đại ban từng muốn boy cái thờn ai chờ nơi xạ xây ai chờ nơi thờn chạy bầm pin á chạy ngộp tay hông á lùi vào phân á nhung hộp ăn kia ta chạy bầm pin này ăn bánh ham pin thế nhom ở đây rằng đòn này ta ở đây mơ nhom mà chứ bán ấy hay ngay khỏi ở đây mình thơ si mơ mà nữ phong thơ si cái chạy mình mơ muốn nhưng mà thơ si chạy tham mà ca trắng chạy bên em thơ si anh mà anh đây nhom sốt thoai lấy ôi này sport tầng song hang nhom chọn vậy thay ai ôn bài trẻ là bài gì bà ôn ai mình cài thế bà con anh miên sức bắt bị đai trong bán phần lật mơ ôn ai ngay khỏi mình thơ mơ mà nữ phong bao khỏi năm một con năm bắp của anh xui nhom phong ở đây muốn thành nhom mà thưa cai chân là nhom bị mệt nhom chlong cả đó hai để thơ si chân nghe không tê mà xui nhom từ bố ấy nàn lấy nhom mến phơ thế lấy sport lấy tha tao ôn tha tao phân miệng tha tao năng men nhom vậy tam tiện toàn là da nhom đây nhom trôi muôn đó nhom men lui nồng luôn nhom sai tập pi men bỏ sân chỉ nhom cả họ luôn nhom tranh tiện tầm bọn ở cái lán bụng ngọt ai của thả ban này bố ấy nhom bạc bò lỡ đong flow rồi hôn bạn hay bỏ chạy ai ở ban vô men chạy rui luôn tay bỏ chạy vô lui nhom men nó chạy ngọt bằng tay hông ngon hay nhom ở tay lui phần năng tê tay trong xe chạy chạy bầm piên kháng nè ok chạy hiên đốt thuốc bọn mình nhom tiêu chạy hiên kháng món nhom ai mày ai chạy món anh tập man là sai đấy chạy kháng món anh vừa đá anh nhom còn chụp bỏ bên đây rồi từng chụp lại muối đi bà chụp bỏ bên đây bà là con chụp bỏ bên đây cực hằng nó tí này nó thay sao tí này từ đây nè từ đây Campuchia tầng óc bờ sân dịch trong ban lụy ổn anh men xôm ở trong slap tơ đập ra chơi tầng côn nhom phẩm 4 nè đấy nhom miếng con của 4 nè mơ mộng nhom chưa đấy bờ sân dịch trong ban lụy ổn anh cần tha sai sập mờn muốn từ bố anh tha đập mơ là anh tha sai sập mờn bờ sân dịch trong ban lụy ổn anh men xôm prem mai thor ni sop đây sop vô nhom tầng rồi đấy xôm ai prem mai thor ni tôi mơ teo đã sát sắt con mình đi xây tam đi sâu cướp ăn con bà ăn đấy
សច្ចៈទេវរាជគ្រប់អង្គបើបានខ្ញុំលួចលុយបុគ្គលម្នាក់នេះមែន លោកតាសក់សផង ហេតាសក់អីតាគឺបងល្បីវិញសង្គម Facebook នេះបើសិនខ្ញុំបានលួចពិតប្រកបមែនសូមព្រះម៉ែធរណីស្រុបខ្ញុំទាំងរស់ណាឲ្យអ្នកដើរទៅទីណាកន្លែងណាក៏ផ្ទះបាញ់ងាប់គ្មានបាក់តៃហោងទេស្លាប់ចោលកូនខ្ញុំទាំង9នាក់ណាបើសិនខ្ញុំបានពិតជាលួចលុយបរោះអ្នកនេះបើមើលមុខទីមើលមុខបងថតតែបានច្បាស់ទេអូនបើបានបងលួចលុយអូនឯងមែនណាសូមឲ្យបងបរាជ័យរស់ស៊ីគ្រប់មុខមិនថាជាកម្មអ្វីបងដែលបងកំពុងតែធ្វើនេះឲ្យបរាជ័យទាំងអស់ហើយណាដោយស្លាប់ទាំងតៃហោងទាំងអាកកឥឡូវលឿនណាស់អូនបងប្រាប់ម៉ែទៅលឿនណាស់លឿនណាស់បំផុតបើសិនជាបងបានលួចលុយអូនមែនតែបើសិនជាអូនឯងមិនបានលួចមិនបានបាត់មែនអូនឯងមកចាក់ប្រកាន់បងសុំមហាសកម្មអូនឯងចាប់ពីថ្ងៃនេះទៅកុំឲ្យពាក់ព័ន្ធគ្នាទៅជាតិមុខជាតិក្រោយទៅអតីតជាតិទៅពោតតីតជាតិទៀតទាំងអស់កុំឲ្យមានកុំឲ្យមានកម្មពីជាមួយគ្នាវារៀងពីថ្ងៃនេះទៅអូខេលោកមិនបានតោះអត់ណាបុក អញ្ចឹងមិនច្បាស់ ដាក់ណាដាក់ណាដាក់ណា អាឡែងណា ដាក់ណាឥឡូវដាក់ណាបងបាទនេះបាទអូនេះចាយគាត់អត់បានយកគាត់ហ៊ានអត់ធុកស្បត់នៅនឹងកន្លែងដែលគាត់បើកកន្លែងធ្វើការរបស់គាត់ហ្មងបាទគាត់ហ៊ានស៊ីហ៊ានសងបាទគាត់អត់បានយកមកឥឡូវគាត់អត់ធុកនេះបាទលេងទាំងបាច់ចឹងហ្មងបាទហើយបងប្រុសគាត់ស្បត់ដែរឥឡូវស្បត់ទាំងសងខាងចឹងឥឡូវមិនឥឡូវនេះបាទអ្នកណាដែលយកលុយនឹងណាលុយបាត់កាបូបលុយនេះបាទឥឡូវបាត់លុយនេះបាត់កាបូបលុយឥឡូវយើងមានតែទុកតួនាទីនេះទៅឲ្យខាងកម្លាំងសមត្ថកិច្ចដើម្បីធ្វើការស្រាវជ្រាវតាមវិធីចោះសម្បត្តិផាណាសូមបញ្ចប់ការផ្សាយទំនេះដល់ពីកំហុសឆ្គងដល់ណាមក៏3សូមប្រិយមិត្តនឹងខាត់តែពីទោសសូមគ្រប់ សញ្ញាមិនដែរ Hi. ហើយហើយ និយាយហើយសម្រាប់ហើយតែង